ទស្សនវិជ្ជាទីមេត្រីងារមកទទួលជ្រាបព័ត៌មានកីឡាអន្តរជាតិពាក់ព័ន្ធទៅនឹងកីឡាករនូវាក់ជូកូវិចនិងប៉ាកីឡាករ៉ាហ្វាអែលណាដាលដណ្ដើមពានរង្វាន់ French Open ឆ្នាំ 2020 នៅថ្ងៃទី11ខែតុលាឆ្នាំ2020នេះរណ្ដំពានរង្វាន់ សម្រាប់គូប្រជែងណាដាល់វិញដែលព្យាយាមយកឈ្នះពីរង្វាន់លើកទី13ក្នុងក្របខ័ណ្ឌ Grand Slam ក៏បានយកឈ្នះកីឡាករ Diego Schwartzman របស់អាសង់ទីននៅយប់ថ្ងៃដូចគ្នានៃវគ្គ4ក្រុមចុងក្រោយកីឡាករអេស្ប៉ាញវ័យ34ឆ្នាំណាដាល់ខាងលើនេះធ្លាប់ជួបកីឡាករនូវាក់ជូកូវិចចុងក្រោយក្នុងកម្មវិធី ATP Cup កាលពីខែមករាឆ្នាំ2020ដោយកាលនោះបានចាញ់កីឡាករជូកូវិចរបស់សេប៊ី